ាជាអាវុធវិជ្ជាជាទ្រព្យខ្ញុំចេះនឹកឃើញគ្រូខ្ញុំហើយដល់ពេលខ្ញុំឃើញសម័យហ្នឹងគឺគេដេញចាប់កាលពីសម័យសាធារណរដ្ឋគេដេញចាប់តាព្រោះគ្រូគាត់ធ្វើរឿងលបអញ្ចឹងគេអត់ចាប់គាត់គាត់លួចបរៀនភាសាអង់គ្លេសអាសម័យហ្នឹងគេឲ្យបរៀនថាភាសាវៀតណាមហ្នឹងហើយគាត់ទៅបរៀនភាសាអង់គ្លេសជាលាក់អស់គ្រូបាទនិយាយអស់អត់ខូចអត់ទេតាមងាយមិនខូចគាត់បរៀនភាសាវៀតណាមគាត់ចេះភាសាវៀតណាមគាត់ចេះតែភាសាបារាំងហើយអង់គ្លេសពួកគាត់នៅសម័យសម្ដេចតាគាត់ចេះតែភាសាហ្នឹងហើយឲ្យគាត់បរៀនភាសាវៀតណាមឲ្យកើតហើយសម័យហ្នឹងគេបរៀនភាសាវៀតណាមហើយយើងបរៀនអង់គ្លេសគេដឹងចាស់ខ្ញុំបែបហ្នឹងខ្ញុំដាក់ហើយអីចឹងថាមនុស្សតចេះលាក់អត្តសញ្ញាណខ្លួនអត់លាក់អត់គាត់ហ្នឹងបាទគេយកទៅវាយចោលពួកខ្លួនឯងធ្វើនេះធ្វើនោះលងងប់ហ្នឹង